ូនអូនឯងចូលព្រៀននេះតើឯងអត់ទេនៅរៀនធម្មតាអឺចុះអឺលឺថាល្បីថាអឺមេទេតំណែងឲ្យតម្លាក់ទៅអូនធ្វើទាំងអស់អញ្ចឹងណាធ្វើក៏ប៉ុន្តែគាត់ថាឲ្យចូលព្រៀនទេឲ្យរៀនឲ្យរៀនឲ្យចប់ហើយខ្ញុំត្រូវអបដបដាក់គាត់រៀនតែបានច្រើនខ្ញុំរៀនយកបណ្ឌិតអូបណ្ឌិតគាត់រៀនបកាយអានិយាយទៅកូនមេទាំងអស់គាត់រៀនចប់លេខ1រហូតហ្នឹងដល់ឥឡូវឆ្លងមិនមានស្អីគេមានធ្វើកំសត់ដល់ពេលខាងនេះគាត់រៀនអត់មិនរៀនអីគេរៀនធ្វើកំសត់មិនធ្វើកំសត់ចេះអូធ្វើកំសត់អញ្ចឹងការងារទាំងអស់មេគ្រប់គ្រងខ្លួនឯងឥឡូវឬក៏ឲ្យកូនស្រីគាត់តែបរៀនគាត់ឲ្យគាត់ជួយការងារបានខ្លះហើយគាត់ឆ្លៀតពីរៀនគាត់មកជួយការងារយើងព្រោះនេសាគាត់ខ្លាញ់ហត់អញ្ចឹងមេពេលបានកូនល្អអញ្ចឹងមេរងឲ្យដែររំញើតែងតែសារខ្លួនឯងថាខ្ញុំតំណាងខ្ញុំបានប្តីល្អកូនល្អតែគាត់ខ្ញុំថាតែសារប្តីខ្ញុំអត់បានអត់ទេមេធ្វើបានល្អបំផុតនៅក្នុងពេលនេះបើខ្ញុំមើលទៅណាហើយក៏មានបងប្អូនច្រើនគាំទ្រនិងស្រឡាញ់មេច្រើនមែនតើហ្មងប្រភេទខ្ញុំហ៎មេអើយឲ្យតែលុយផលិតផលមេចាឆាតមកទិញយកហ្មងតែមែនតែលុយថ្លៃប្រម៉ូសិនឲ្យចាចាពីផលិតផលរបស់យើងឯងក៏អរគុណបងប្អូនអស់គ្នាដែរដែលតែងតែគាំទ្រផលិតផលខ្ញុំពីព្រោះនេះសាខាតេផងខ្ញុំខ្ញុំធ្វើលុយផ្លែស្វាយត្រង់ចាចាឆ្នៃលុយបងប្អូនចានិយាយទៅមើលអត់ដឹងម៉ែកូនទេណាអេបងប្អូនច្រើនមួយបងប្អូនច្រើនមួយដែរអីដែរនេះបងប្អូនមែនកូនម៉ាក់ណាឯងមែនទេបងប្អូនដែរបងប្អូនដឹងគ្នាអូកូនមួយចាចាបងប្អូនចាលឺហៅសង្សារអីប្រពន្ធអីមែនទេអីប្រាំទេចាអូនហៅចាចាអញ្ចឹងហ៎ម៉េចអើយអញ្ចឹងហ៎ម៉េចនិយាយទៅស្អាតដូចកំមុំហ្មងណាអត់ទេចាស្អាតឈឺបងសុំមួយពេលឃើញម៉ាក់សុខចិត្តចឹងមានអារម្មណ៍មិនដែរសុខចិត្តដែរតែឃើញម៉ាក់រឹងមាំហើយហត់អត់ម៉ាណរយៈហ្នឹងហត់អត់ពេលបានធ្វើអីឲ្យម៉ាក់ទៅម៉ាក់ទទួលបានមានអារម្មណ៍ថាហត់អីអត់អត់សូវហត់ផងអត់សូវហត់ទេអ្ហ៎ចាំនិយាយថាហត់តិចតិចអូខ្ញុំនិយាយម៉ែខ្ញុំរំភើបហ្មងដូចក្នុងរឿងហ្មងម៉ែនិយាយម៉ែនកូនជាគំរូល្អមែនតែនហ្មងគាត់ល្អម៉ាក់មានអារម្មណ៍ថាម៉ាក់អត់សុខចិត្តភ្លាមគឺកូនស្ទុះស្ទាមកក្រុមហ៊ុនមកមើលហ្នឹងហើយខ្ញុំមានកម្លាំងហើយគោខាងរស់រសាគាត់សោះដៃសោះជើងគ្នាមែនតែនហ្មងជាពិសេសអូនតសាហ្មងនេះខាងនេះវិញចាមួយម៉ាត់ឲ្យធ្លាក់លើដីចានិយាយមែនយូនិយាយទៅឃើញអញ្ចឹងឯងឃើញដូចគុត់ក្មេងតែមិនមែនក្មេងឯងបងប្អូនចាដឹងទាំងអស់ដឹងទាំងអស់អ្នកណាចេញចូលឲ្យខ្លាំងជាងកាមេរ៉ាទៀតខ្ញុំនិយាយមែនអឺរងថ្ងៃមេបាននេះទឹកឆ្លោះជាមួយអត់ស្អប់កូនរងថ្ងៃស្ដាប់ប្រព័ន្ធម៉ាក់អត់ស្ដាប់តាស្ដាប់តាស្ដាប់តាហ្នឹងដូចជ្រួលស្ដាប់ជួយចាំអូខេតែឥឡូវបងប្អូនទាំងអស់គ្នា